តទៅនេះសូមលោកអ្នកតាមដានស្ដាប់យុទ្ធនាកម្មអំពើផ្ដាច់ការបំភ្លៃប្រវត្តិសាស្ត្រមិនអាចធ្វើឲ្យខ្មែរបិទទំព័រប្រវត្តិសាស្ត្រចាស់ហើយបើកទំព័រប្រវត្តិសាស្ត្រថ្មីដើម្បីកសាងអនាគតរបស់ខ្លួនទេដោយលោកអ៊ូចលជំរាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តការឈូកទាំងក្នុងស្រុកនិងក្រៅស្រុកយើងធ្លាប់ឮគេនិយាយក្នុងពិភពលោកពីរឿងបិទទំព័រប្រវត្តិសាស្ត្រចាស់និងពីរឿងបើកទំព័រប្រវត្តិសាស្ត្រថ្មីគឺគេនិយាយនេះនៅក្នុងទំនាក់ទំនងអន្តរជាតិរវាងប្រទេសឈ្លានពាននិងប្រទេសក្រោមអាណានិគមរវាងជនជាតិនានាដែលរស់នៅក្នុងប្រទេសមួយជាមួយគ្នាហេតុអ្វីព្រោះមនុស្សជាតិគ្រប់ទិសទីមានការយល់ដឹងហើយជឿនលឿនទី1រឿងបិទទំព័រប្រវត្តិសាស្ត្រចាស់ព្រោះអ្វីបានគេនិយាយពីការបិទទំព័រប្រវត្តិសាស្ត្រចាស់ពីព្រោះអន្តរជាតិគេដើរទៅមុខគេជឿនលឿនទៅមុខព្រោះគេយល់ថាពេលវេលាកសាងស្រុកមានតម្លៃណាស់ព្រោះថាដើម្បីបំផ្លិចបំផ្លាញគឺគេប្រើពេលឆាប់ណាស់តែដើម្បីកសាងស្រុកគឺគេត្រូវការពេលវេលាយូរតើគេនិយាយពីរឿងបិទប្រវត្តិសាស្ត្រចាស់នៅកន្លែងណានៅពេលណាព្រោះហេតុអីគេនិយាយទូទាំងពិភពលោកខ្ញុំសូមលើកឧទាហរណ៍នៅប្រទេសអាហ្វ្រិកខាងត្បូងនៅប្រទេសអាហ្វ្រិកខាងត្បូងមានជនជាតិអាហ្វ្រិកាណែដែលនៅក្នុងនោះមានសុទ្ធតែស្បែកសហើយភាគច្រើនជាអ្នកនិគមជនហុលឡង់គេហៅថាបូអែអ្នកនិគមជនស្បែកសនេះគឺថារស់នៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងតាំងពីឆ្នាំ1652មកម្លេះអញ្ចឹងហើយបានជាមានបញ្ហាមួយគឺការប្រកាន់ពូជសាសន៍ពីសំណាក់ពួកសាសទៅលើសាសខ្មៅអញ្ចឹងហើយបានជាមេដឹកនាំសាសខ្មៅគឺលោក Nelson Mandela ដែលគាត់កើតនៅឆ្នាំ1918ហ្នឹងគាត់ធ្វើការតស៊ូរហូតដល់ជាប់ពន្ធនាគារពីឆ្នាំ1962រហូតដល់90គឺ28ឆ្នាំដើម្បីទាមទារឲ្យមានការទទួលស្គាល់សិទ្ធិសេរីភាពស្មើគ្នារវាងជនជាតិសនិងជនជាតិខ្មៅគឺថាពេលនោះមានប្រធានាធិបតីខាងអាហ្វ្រិកាណែគឺលោក Frederick de Klerk គាត់យល់ច្បាស់ថាมันអាចនឹងប្រកាន់ពូជសាសន៍តទៅនេះទៀតទេគាត់ក៏ជជែករកជាមួយនឹងលោក Nelson Mandela ដោះលែងគាត់ឲ្យចេញពីពន្ធនាគាររួចហើយទៅចែកគ្នាក្នុងនាមជាជនដែលមានគំនិតជឿនលឿនរហូតដល់នៅឆ្នាំ1993ទាំងពីរនាក់ហ្នឹងគឺលោក Nelson Mandela និងលោក Frederick de Klerk បានទទួលរង្វាន់ Nobel ទាំងពីរនាក់ហើយក៏គេរៀបចំការបោះឆ្នោតជាមួយពួកខ្មៅពួកសហ្នឹងក្នុងឋានៈគេជាប្រជាជាតិនៅក្នុងអាហ្វ្រិកខាងត្បូងលោក Nelson Mandela ក៏ជាប់ជាប្រធានាធិបតីបន្ទាប់ពីលោក Frederick de Klerk នៅឆ្នាំ1994នៅសហរដ្ឋអាមេរិកក៏មានការជជែកគ្នាការតស៊ូរបៀបនេះដែរគឺលោក Martin Luther King ដែលគាត់កើតនៅឆ្នាំ1929ដល់ឆ្នាំ1968ហ្នឹងត្រូវគេសម្លាប់ពីព្រោះគាត់ធ្វើការតស៊ូដើម្បីសមាហរណកម្មជនជាតិអាមេរិកកាំងជាតិខ្មៅស្បែកខ្មៅឲ្យមានសិទ្ធិសេរីភាពស្មើនឹងជនជាតិអាមេរិកកាំងស្បែកសអញ្ចឹងហើយបានជាលោកអូបាម៉ាជាជនជាតិអាមេរិកកាំងស្បែកសគាត់ជាប់ជាប្រធានាធិបតីបាន2អាណត្តិទៀតគឺនៅទ្វីបអាហ្វ្រិកនិងទ្វីបអឺរ៉ុបយើងដឹងហើយថាអឺរ៉ុបជាទ្វីបមួយដែលមានប្រទេសអនុវត្តនយោបាយទេសកលទៅលើទ្វីបអាហ្វ្រិកគឺថាទៅចាប់ជនជាតិអាហ្វ្រិកនឹងយកទៅលក់នៅអាមេរិកខាងជើងនៅអាមេរិកខាងត្បូងនៅប្រេស៊ីលនៅសហរដ្ឋអាមេរិកហើយជនជាតិអឺរ៉ុបនឹងបានធ្វើចក្រពត្តិនិយមទៅលើជនជាតិអាហ្វ្រិកជនជាតិអឺរ៉ុបនេះក៏បានធ្វើចក្រពត្តិនិយមនៅលើអាស៊ីដែរហើយមានជនជាតិអឺរ៉ុបអាស៊ីបង្ខំមនោគមវិជ្ជាកុម្មុយនីសទៅលើទ្វីបអាហ្វ្រិកដែរដូច្នេះព្រឹត្តិការណ៍ដែលគេបំបិទទំព័រប្រវត្តិសាស្ត្រចាស់ហ្នឹងគឺថាមានគ្រប់ទិសទីទាំងអស់ទោះជារវាងប្រទេសជិតខាងក៏ដោយឧទាហរណ៍ដូចជាបារាំងនិងអាល្លឺម៉ាញគឺថាច្បាំងដណ្ដើមគ្នាធ្វើអាណានិគមទៅវិញទៅមកបារាំងអង់គ្លេសរុស្ស៊ីបារាំងរុស្ស៊ីគឺថាធ្វើចក្រពត្តិនៅក្រោម
អាណានិគមគ្នាទៅវិញទៅមករហូតដូចជាប្រទេសអ៊ីតាលីទៅត្រួតត្រាប្រទេសលីប៊ីនៅអាហ្វ្រិកបារាំងទៅត្រួតត្រានៅដូចចិត្តគឺថាលើប្រទេសខ្មែរលើប្រទេសលាវលើប្រទេសយួនបារាំងត្រួតត្រានៅអាហ្វ្រិកមានទូនីស៊ីកូតឌីវ៉ាម៉ាលីឆាតឡាក់និងឡាក់ដូច្នេះដោយយល់ថាទេសភាពការធ្វើនយោបាយចក្រពត្តិការធ្វើនយោបាយប្រកាន់ពូជសាសន៍ប្រកាន់ពណ៌សម្បុរការបង្ខំមនោគមវិជ្ជាទាំងអស់នេះហើយដែលនាំឲ្យប្រទេសខ្លះក្នុងពិភពលោកឬបំរាស់ហើយគេដែលមានការចេះដឹងជាមួយផងគេក៏នាំគ្នាបិទទំព័រប្រវត្តិសាស្ត្រចាស់នេះចោលទីហោដូចជានៅអាហ្វ្រិកខាងត្បូងអញ្ចឹងគេបង្កើតគណៈកម្មការមួយដើម្បីជាគណៈកម្មការផ្សះផ្សាជាតិគឺថាគេបង្ហាញការពិតទាំងអស់ទោះជាការពិតជាអកតកម្មរបស់សាសសក៏ដោយសាសខ្មៅក៏ដោយទៅវិញទៅមកដើម្បីគេផ្សះផ្សាជាតិអញ្ចឹងហើយបានសប្តាហ៍ថ្ងៃនេះគេថាពួកសាសសពួកសាសខ្មៅរស់នៅជាមួយគ្នាដោយស្រួលនៅក្នុងប្រទេសអាហ្វ្រិកខាងត្បូងសួរថាហេតុអ្វីបានគេនាំគ្នាបិទទំព័រប្រវត្តិសាស្ត្រចាស់គឺថាគេយកវិចារណញ្ញាណយកមកប្រើហើយគេគិតទៅប្រយោជន៍ទួទៅប្រយោជន៍ទៅអនាគតក៏ប៉ុន្តែគេនាំគ្នាសិក្សាពីយន្តកម្មនៃព្រឹត្តិការណ៍នីមួយៗដើម្បីស្គាល់អតីតកាលដើម្បីស្គាល់ការពិតនៃព្រឹត្តិការណ៍ដែលជាព្រឹត្តិការណ៍បង្កមហន្តរាយសិនដូចជាឲ្យស្គាល់កំហុសមនុស្សមួយក្រុមឲ្យស្គាល់កំហុសជនជាតិមួយចំនួននោះស្គាល់ផលវិបាកនៃនយោបាយមួយក្រុមស្គាល់ពីយន្តកម្មនៃចក្រពត្តិនិយមឧទាហរណ៍ដូចជាជប៉ុនទៅធ្វើចក្រពត្តិនិយមនៅលើអាស៊ីបារាំងទៅធ្វើចក្រពត្តិលើនៅអាហ្វ្រិកហើយគេបង្កើតសង្គ្រាមចិនជាមួយជប៉ុនបារាំងជាមួយយួនឡាក់ហើយការប្រកាន់ពូជសាសន៍តើវាមានយន្តកម្មយ៉ាងម៉េចការអនុវត្តនយោបាយទេសភាព esclavage ដែលយកទេសកយកទៅលក់នៅអាមេរិកជាដើមគេនាំគ្នាសិក្សាពីយន្តការមហន្តរាយនៅស្រុកខ្មែរយើងអត់បាននាំគ្នាសិក្សាពីថាតើនរណាបង្កអំពើប្រល័យពូជសាសន៍យួនរួមចំណែកយ៉ាងម៉េចខ្លះចិនមានរួមចំណែកយ៉ាងម៉េចខ្លះខ្មែរនិងខ្មែរមានរួមចំណែកយ៉ាងម៉េចខ្លះយើងអត់បាននាំគ្នាសិក្សារឿងនឹងទេយើងនាំគ្នាលាក់ឧទាហរណ៍ថ្មីនេះមុននឹងស្ដេចសៀនុគាត់ទៅស្លាប់នៅប៉េកាំងតុលាការខ្មែរក្រហមសុំឲ្យស្ដេចសៀនុចូលធ្វើជាសាក្សីស្ដេចសៀនុកិច្ចទៅប៉េកាំងសំណាងមិនល្អគាត់ស្លាប់នៅទីនោះខែតុលាឆ្នាំ2012ក្នុងអាយុ89ឆ្នាំហើយគាត់ផោខ្មែរទាំងអស់ថាគាត់លែងទៅប៉េកាំងវិញហើយគាត់នៅជាមួយកូនចៅខ្មែរបើសិនជាឈឺគាត់ហៅពេទ្យចិនមកមើលគាត់នៅស្រុកខ្មែរដូច្នេះគាត់បានលាក់អាកំបាំងមិនហ៊ានមកនិយាយជាមួយនៅចំពោះមុខតុលាការខ្មែរដូចអ៊ីតាលីអញ្ចឹងអ៊ីតាលីស្លាប់ទៅគឺថាយកអាកំបាំងទៅជាមួយយើងមានការខកស្ដាយពីព្រោះធម្មតាតុលាការគេមិនដែលជាតុលាការអុក្រិតប្រព្រឹត្តអំពើអុក្រិតទេព្រោះសប្តាហ៍ថ្ងៃនេះឧទាហរណ៍ដូចប្រពន្ធអៀងសារីដែលគាត់ចាស់វង្វេងវង្វាន់អញ្ចឹងគេមិនយកមកកាត់ទោសទៀតផងអ្នកខ្លះឈឺគេពញាពេលទៅទៀតផងខៀវសំផនហើយគេនាំគ្នាកាត់ទោសខៀវសំផនដែលជាប្រមុខរដ្ឋខ្មែរក្រហមទី2រឿងអីក៏គេមិនកាត់ទោសសីហនុគេកាត់ទោសតែខ្មែរក្រហមណាដែលមិនមែនជាក្រុមរបស់ហ៊ុនសែនតុលាការហៅហៅណាំហុងជាសឹមហេងសំរិនហ៊ុនសែនសឹមកាលាក់គិតឆុនតែពួកនឹងអត់ចូលទៅទេពីព្រោះហ៊ុនសែនយល់លេសថានឹងនាំឲ្យមានការសង្គ្រាមស៊ីវិលដូច្នេះយើងអត់អាចទទួលការពិតបានទេដូច្នេះប្រជាពលរដ្ឋខ្មែរអត់ទាន់បិទភ្នែកឬក៏អាចបិទទំព័រប្រវត្តិសាស្ត្របានទេផ្ទុយទៅវិញសប្តាហ៍នេះគេនាំគ្នាបំភ្លៃមើលងាយប្រជាជាតិកែប្រវត្តិសាស្ត្រគេដូច្នេះប្រជាជាតិបំភ្លេចមិនបានទេគេត្រូវតែធ្វើម៉េចឲ្យស្គាល់កំហុសជាបុគ្គលផ្ដាច់ការណាជាផ្ដាច់ការឧទាហរណ៍ដូចនៅអាល្លឺម៉ង់អញ្ចឹងអាល្លឺម៉ង់គេផ្ដន់ទាទោសអ្នកផ្ដាច់ការអ៊ីតាលីនៅអ៊ីតាលីគេផ្ដន់ទាទោសអ្នកផ្ដាច់ការមូសូលីនីស្រុកខ្មែរទាំងអស់គ្នាយើងនាំគ្នាផ្ដន់ទាទោសប៉ុលពតព្រោះមានអនុវត្តមនោគមជាកុម្មុយនីសសម្រាប់ជាពលរដ្ឋខ្មែរតែមិនមែនតែប៉ុលពតមួយទេគេកាត់ទោសខៀវសំផនរឿងអីមិនក៏គេមិនកាត់ទោសសីហនុគេផ្ដន់ទាទោសស្តាលីនលេនីនគេផ្ដន់ទាទោសខ្លះដែរតែគេមិនសូវនិយាយទេម៉ៅសេតុងគេផ្ដន់ទាទោស
អង្គវេហូចាគឺនៅអាល់បានីគេផ្ដន់ទោស Joseph Broz Tito នៅយូហ្គោស្លាវីជាមេកុម្មុយនីសគេផ្ដន់ទោស Ngaudin Diem គេផ្ដន់ទោស Ceausescu នៅរូម៉ានីមេកុម្មុយនីសអក្រិតជនគេផ្ដន់ទោស Pinochet នៅស៊ីលីផ្ដាច់ការសេរីសប្តាហ៍ថ្ងៃហ្នឹងគេប្រុងគេទៀមទាគេចង់ផ្ដន់ទោសហ៊ុនសែនទៅទៀតរឿងក5តែម្ដងថ្ងៃនេះគឺអត់មានអ្នកណានាំគ្នានិយាយសិក្សាការពិតលើក5ទេដូច្នេះគេអាចចាត់ទុកហ៊ុនសែនក្បត់ជាតិដូចពេលតាំងចឹងពេលតាំងចូលរួមជាមួយអាល្លឺម៉ាញចឹងហើយបានជាលោកឧត្តមសេនីយ៍ឌីហ្គោលគាត់មិនពេញចិត្តនឹងពេលតាំងនៃចូលរួមអាល្លឺម៉ាញគាត់នាំជាបរដ្ឋប្រជាជាតិបារាំងនឹងបះបោប្រឆាំងនឹងការត្រួតតើរបស់អាល្លឺម៉ាញដូច្នេះគេមិនត្រូវបំភ្លៃព្រឹត្តិការណ៍ទេគេមិនត្រូវបំភ្លៃព្រឹត្តិការណ៍ទេដូចជាសៀនុបំភ្លៃព្រឹត្តិការណ៍18មីនា1970ថាជាការធ្វើរដ្ឋប្រហាររបស់លោកលន់ ណូសេរីម៉ាតាតាមពិតសភាទាំងពីរនៅស្រុកខ្មែរហ្នឹងគេបោះឆ្នោតទម្លាក់សីហនុតែម្ដងពីដំបូងថាមានសង្គ្រាមស៊ីវិលរវាងខ្មែរនិងខ្មែរកាំងនោះគ្មានទ័ពគ្មានទីងរបស់ខ្មែរក្រហមទេដូច្នេះជាសង្គ្រាមខ្មែរប្រឆាំងនឹងការឈ្លានពានរបស់យួនដូច្នេះខ្មែរយើងនាំគ្នាលាក់ការពិតទាំងអស់យួនឈ្លានពានខ្មែរគេឆ្លៀតដើម្បីមកឈ្លានពានយកទឹកដីហ៊ុនសែនហេងសំរិនជាសៀមថាគេជួយមករំដោះដូច្នេះគេបំភ្លេចគេបំភ្លៃប្រវត្តិសាស្ត្រហ៊ុនសែនជេរខ្មែរទៅទៀតថាយើងមិនទទួលស្គាល់ថ្ងៃ7មករា1979ចោតជាជាតិខ្មែរថាដេរឆានតាមពិតខ្លួនក្បត់ជាតិមិនដឹងជាសត្វដេរឆានឬក៏មនុស្សដេរឆានទេហ៊ុនសែននោះគាត់លុបថ្ងៃបន$23 1991ឥឡូវនេះស្រាប់តែគាត់ធ្វើប្រជាពិធដ្ឋគាត់យកសៀនុមកតម្កល់ទុក100ថ្ងៃមុននឹងធ្វើបនហើយគាត់ប្រកាសឲ្យ$23ហ្នឹងជាថ្ងៃបនវិញដូច្នេះនៅស្រុកខ្មែរខ្ញុំមិនទាន់ជឿថាគេអាចបិទប្រវត្តិសាស្ត្របានដោយដេកលក់ទេនៅស្រុកដទៃគេបិទប្រវត្តិសាស្ត្រទំព័រប្រវត្តិសាស្ត្រចាស់ហ្នឹងដើម្បីគេដេកលក់ស្រុកខ្មែរខ្ញុំថាធ្វើអត់ទាន់បានទេពីព្រោះកំហឹងទៅលើខ្មែរក្រហមនិងអ្នកដទៃទៀតដូចជាយួនដូចជាចិនដូចជាក្រុមហ៊ុនសែនហ្នឹងគឺថាហាក់ដូចជារងើកភ្លើងនៅក្នុងភ្នក់ភ្លើងអញ្ចឹងវាអាចបង្កើតចេញជាសង្គ្រាមទៅអនាគតហើយស្រុកខ្មែរអាចកលាប់ចាក់បន្តទៀតបើយើងមិនរកការពិតឲ្យឃើញហើយបើយើងមិនអាចបិទទំព័រប្រវត្តិសាស្ត្រចាស់បានខ្ញុំយកឧទាហរណ៍នៅស្រុកបារាំងខ្មែរយើងនៅស្រុកបារាំងជារៀងរាល់ឆ្នាំគេនាំគ្នាធ្វើបុណ្យរំលឹកវិញ្ញាណក្ខន្ធជនរងគ្រោះដែលស្លាប់នៅក្នុងរបបប៉ុលពតនៅវត្តបាងសែនរៀងរាល់ឆ្នាំតាំងពីឆ្នាំ1995មកម្លេះរៀងរាល់ឆ្នាំគឺថាខ្មែរជនរងគ្រោះគ្រួសារជនរងគ្រោះនឹងខ្ញុំឃើញអស់លោកជនរងគ្រោះគ្រួសារនឹងយំដដែលដូច្នេះដើម្បីបិទទំព័រប្រវត្តិសាស្ត្រចាស់យើងត្រូវមានលក្ខខណ្ឌទីមួយយើងរកឃើញតម្លៃឬកំហុសរបស់បុគ្គលនីមួយៗឧទាហរណ៍លោកឧត្តមសេនីយ៍ឌីហ្គោលអញ្ចឹងជាទូទៅគេទុកលោកឧត្តមសេនីយ៍ឌីហ្គោលជាវីរៈជនរំដោះជាតិប៉ុន្តែដល់ក្រោយមកគាត់ដឹកនាំស្រុកមិនល្អមិនត្រូវចិត្តប្រជាជាតិបារាំងគឺថាមានលោកមីត្រង់រិះគន់ចុះឡើងចឹងទៅរហូតដល់លោកមីត្រង់បានជាប់ជាប្រធាននាយកដ្ឋានដូចលោកឌីហ្គោលដែរទាំងអស់គ្នាគេគោរពលោក Eisenhower ដែលជាឧត្តមសេនីយ៍អាមេរិកកាំងនឹងមកជួយរំដោះអឺរ៉ុបហើយមិញហ្នឹងដូចនៅស្រុកបារាំងគេមិនពេញចិត្តនឹងការគ្រប់គ្រងប្រទេសរបស់ឌីហ្គោលបារាំងនាំគ្នាបះបោរនៅខែមេស្វាសង្ឃទ្វីតនោះខែមេសាឆ្នាំ68នេះជាព្រឹត្តិការណ៍ធំណាស់បានន័យថាគេមិនទុកបុគ្គលណាមួយជាបុគ្គលដូចព្រះរហូតមកជីវិតនោះទេបារាំងនិងអាល្លឺម៉ាញលោក Adenauer Konrad Adenauer ហើយនឹងឧត្តមសេនីយ៍ឌីហ្គោលរួបរวมគ្នាពិតមែនតែពីដើមជាសត្រូវគ្នាលើកក្រោយមកក៏យល់ថាយើងប្រទេសទាំងពីរហ្នឹងត្រូវតែរួបរวมគ្នារស់ដោយសុខសាន្តជាមួយគ្នាគឺដោយសារអ្នកទាំងពីរហ្នឹងឯងដែលនាំឲ្យមានសហគមន៍អឺរ៉ុបសប្តាហ៍ថ្ងៃនេះឧទាហរណ៍ដូចកងឌីជាសត្រូវរបស់ប្រទេសអង់គ្លេសចឹងតាមពិតឥឡូវនេះអង់គ្លេសគេគោរពលោកកងឌីណាពិតមែនតែអង់គ្លេសគេឲ្យឯករាជ្យទៅលោកកងឌីក៏ដោយលោក Nelson Mandela ហើយនឹងលោក Frederick de Klerk ពីដើមគឺជាសត្រូវស្លាប់រស់នឹងគ្នាមួយការពារជនជាតិខ្មែរមួយការពារជនជាតិសតែក្រោយមកទាំងពីរនឹងបានរង្វាន់ Nobel ជាមួយគ្នាគឺនៅឆ្នាំ1993សប្តាហ៍ថ្ងៃហ្នឹងគេចាប់ដៃគ្នាគឺថាលោក Nelson Mandela អាយុ90ជាងទៅហើយអ្នកដែលបានប្រយោជន៍គឺប្រជាជាតិប្រជាពលរដ្ឋ
នៃអាហ្វ្រិកខាងត្បូងនេះឲ្យដោយសារលោក Nelson Mandela និង Frederick de Klerk ដូច្នេះគេត្រូវតែចេះយកឱកាសណាមួយដើម្បីបិទទំព័រប្រវត្តិសាស្ត្រចាស់ទី2រឿងបើកទំព័រប្រវត្តិសាស្ត្រថ្មីគឺគេសម្លឹងមើលប្រយោជន៍ទៅអនាគតមែនតើគឺដើម្បីប្រយោជន៍មនុស្សជាតិអញ្ចឹងហើយបានជាមានអង្គការសហប្រជាជាតិនៅឆ្នាំ1945អង្គការសហប្រជាជាតិនេះមានគោលដៅគឺគាំពៀសន្តិភាពហើយនឹងគាំពៀសន្តិសុខនៅក្នុងពិភពលោកនេះឯងរួមសេចក្តីគឺថាការពារសន្តិភាពនៅក្នុងពិភពលោកមានអង្គការសហប្រជាជាតិគឺដើម្បីកសាងសេដ្ឋកិច្ចគឺគេរកឃើញនៅមនោគមវិជ្ជាមួយឬក៏ទ្រឹស្ដីមួយគឺសកលភាវូបនីយកម្មនៃសេដ្ឋកិច្ចធ្វើម៉េចឲ្យជីវភាពរុងរឿងតាមផ្នែកសេដ្ឋកិច្ចដើម្បីសុខភាពមានពេទ្យមានសង្គមគិច្ចជាដើមគេនាំគ្នាគោរពសិទ្ធិមនុស្សគេនាំគ្នាអនុវត្តលទ្ធិប្រជាធិបតេយ្យចំនួននោះដែរមានមនុស្សសំខាន់មួយគឺថាលោក Alfred Nobel តាមពិតគាត់ជាអ្នកប្រាជ្ញខាងគីមីទេតែគាត់ខ្លាយទៅជាឧស្សាហកររកស៊ីមានបានចឹងទៅដល់គាត់ស្លាប់ទៅគាត់បានប្រគល់ទ្រព្យសម្បត្តិទាំងអស់ទៅក្នុងមូលនិធិ Nobel នឹងឯងគឺសម្រាប់ឲ្យរង្វាន់ទៅលើស្នាដៃរបស់មនុស្សជាតិទាំងអស់ដើម្បីការពារសន្តិភាពនៅក្នុងពិភពលោកមាននៅក្នុងផ្នែកពេទ្យមាននៅក្នុងផ្នែកគីមីមាននៅក្នុងផ្នែកអក្សរសាស្ត្រមាននៅក្នុងផ្នែកសន្តិភាពដូច្នេះទាំងអស់នេះគឺជាគោលដៅដែលនាំឲ្យមនុស្សជាតិបើកទំព័រប្រវត្តិសាស្ត្រថ្មីគោលដៅមានអ្វីខ្លះមែនតើគឺថាបញ្ចប់សង្គ្រាមត្រជាក់បានន័យថាជាសង្គ្រាមមនោគមវិជ្ជាកុម្មុយនីសប្រឆាំងនឹងមនោគមវិជ្ជាសេរីវាសម្លាប់មនុស្សច្រើនពេកដូច្នេះគេត្រូវតែបញ្ចប់សង្គ្រាមត្រជាក់បន្ថយសពាវុធគ្រប់បែបយ៉ាងបញ្ចប់ទាសកម្មយកមនុស្សមកធ្វើជាខ្ញុំកំដរយកទៅលក់នៅអាមេរិកនៅអាមេរិកខាងជើងនៅអាមេរិកខាងត្បូងគេត្រូវគោរពសិទ្ធិមនុស្សគេត្រូវបញ្ចប់អាណានិគមនេះឲ្យសច្ចគោលដៅគេត្រូវបញ្ចប់អំពើផ្ដាច់ការដើម្បីអីដើម្បីប្រជាជាតិនានារស់នៅជាមួយគ្នាកសាងអនាគតរួមក្នុងទ្វីបនីមួយគឺជាទំនាក់ទំនងរវាងទ្វីបនិងទ្វីបគឺជាទំនាក់ទំនងល្អរវាងមនោគមវិជ្ជាកុម្មុយនីសនិងមនោគមវិជ្ជាសេរីគឺបំបត្តិចក្រពត្តិឲ្យអ្នកនិយមចក្រពត្តិនឹងរស់នៅដោយសុខសាន្តជាមួយអ្នកខ្ញុំកំដរបំបត្តិការប្រកាន់ពូជសាសន៍បំបត្តិការប្រកាន់ពណ៌សម្បុរបំបត្តិការរំលោភសិទ្ធិមនុស្សទាំងពីទ្វីបមួយទៅទ្វីបមួយពីប្រទេសមួយទៅប្រទេសមួយឬក៏ក្នុងចំណោមប្រជាជាតិមួយនៅក្នុងប្រទេសតែមួយតែគេឈរលើគោលការណ៍អីគឺហាក់ដូចថាបើយើងរួមសេចក្តីទៅគឺមានអ្វីៗដែលមានចែងនៅក្នុងអង្គការសហប្រជាជាតិនោះឯងចឹងហើយបានជាមានតុលាការយុត្តិធម៌អន្តរជាតិសម្រាប់កាត់ក្តីនានាចំនួននានាទោះជាចំនួនព្រំប្រទល់ក៏ដោយរវាងប្រទេសនីមួយតែ ICJ ហើយដើម្បីឲ្យស្គាល់ការពិតពីមនុស្សគឺថាស្គាល់យន្តកម្មសង្គ្រាមស្គាល់យន្តកម្មអក្រិតកម្មដើម្បីផ្ដន់ទាអក្រិតជនដើម្បីការពារជនរងគ្រោះចឹងហើយបានជានៅស្រុកបារាំងមានលោកមួយឈ្មោះ Bernard Kouchner លោកនឹងឯងដែលជាអ្នកបង្កើតស្ថាបនិក Médecins Sans Frontières គ្រូពេទ្យគ្មានព្រំដែនគឺថាគាត់បង្កើតពាក្យមួយគេហៅថាសិទ្ធិជ្រៀតជ្រែកបែបមនុស្សធម៌កន្លែងណាមានសង្គ្រាមហើយកន្លែងនឹងមានប្រជាជាតិគ្រោះថ្នាក់ច្រើនគឺថាគាត់ត្រូវតែទៅជាដាច់ខាតឥឡូវអន្តរជាតិទទួលស្គាល់សិទ្ធិជ្រៀតជ្រែកបែបមនុស្សធម៌ហ្នឹងគឺថាអង្គការមនុស្សធម៌ត្រូវតែមានសិទ្ធិទៅជួយសង្គ្រោះជនរងគ្រោះនៅក្នុងសង្គ្រាមនឹងឯងគឺដើម្បីធ្វើឲ្យពិភពលោកនឹងដើម្បីការពារសន្តិភាពនៅក្នុងពិភពលោកនឹងហើយរហូតដល់ថ្មីនេះទៀតឆ្នាំប្រហែលជា1967-68នឹងចូលជាធរមានគេថាតុលាការព្រហ្មទណ្ឌអន្តរជាតិនៅឡាអេគឺថា
គោលដៅទាំងអស់នឹងគេគោរពសេរីភាពគេគោរពសិទ្ធិមនុស្សฉะนั้นស្រុកសម័យនេះសតវត្សទី21អ្នកដឹកនាំឬក៏អ្នកនយោបាយអត់មានត្រូវប្រើប្រជាពិធដ្ឋឬក៏ការរំលោភលទ្ធិប្រជាធិបតេយ្យអីទេដូច្នេះអ្វីគឺការរំលោភគឺប្រជាពិធដ្ឋប្រឆាំងប្រយោជន៍មនុស្សជាតិអ្វីទាំងអស់ដែលគេធ្វើច្បាប់នៅក្នុងពិភពលោកនេះច្បាប់អន្តរជាតិនេះគឺថាគេបម្រើមនុស្សជាតិមិនមែនបម្រើបុគ្គលបម្រើក្រសួងគ្រួសារផ្ដាច់ការទេគឺថានៅគ្រប់ទ្វីបអង្គការសហប្រជាជាតិមានសុពលភាពនៅគ្រប់ទ្វីបនៅអឺរ៉ុបនៅអាស៊ានហើយយើងនឹងខ្មែរយើងចូលអាស៊ានទៅទៀតនៅអាហ្វ្រិកគេមានជាសហគមន៍អញ្ចឹងដែរដោយសហគមន៍អឺរ៉ុបសហគមន៍អាស៊ានអញ្ចឹងដែរគឺថានៅគ្រប់ប្រទេសនៅការគោរពសិទ្ធិមនុស្សអីហ្នឹងគឺថាវានៅស្រុកខ្មែរវានៅស្រុកលាវវានៅស្រុកយួនវានៅស្រុកចិនវានៅស្រុកសៀមនៅម៉ាលីសេរីអេស៊ីបទីនេស៊ីភូមាមិនមែនបានន័យថាចិនហើយនឹងយួនមានសិទ្ធិមនុស្សច្រើនជាងប្រសើរជាងឬក៏ល្អជាងត្រូវតែល្អជាងលើសិទ្ធិនៃពលរដ្ឋខ្មែរឬពលរដ្ឋលាវនោះទេទាំងអស់ហ្នឹងប្រយោជន៍ទាំងអស់ហ្នឹងគឺថាដើម្បីប្រជាជាតិពលរដ្ឋមនុស្សជាតិនៃប្រទេសទូទៅទាំងអស់មិនមែនអង្គការសហប្រជាជាតិនឹងដោះស្រាយកាលពីឆ្នាំ1991 $23 1991នឹងដើម្បីប្រយោជន៍យួនប្រយោជន៍ហ៊ុនសែនប្រយោជន៍សីហនុចិនអញ្ចឹងទេអត់ទេដូច្នេះខ្ញុំសូមថាអ្នកដឹកនាំខ្មែរអ្នកដឹកនាំយួនអ្នកដឹកនាំចិនល្មមយល់ពីសិទ្ធិសេរីភាពរបស់ប្រជាជាតិខ្មែរផងទី3យើងសួរថាតើប្រទេសកម្ពុជាយើងតើនៅប្រទេសកម្ពុជាហ្នឹងខ្មែរអាចបិទទំព័រប្រវត្តិសាស្ត្រចាស់បានឬទេតើខ្មែរអាចបើកទំព័រប្រវត្តិសាស្ត្រថ្មីបានឬទេបិទបានឬក៏បើកបានវាអាស្រ័យនៅលើឆន្ទៈនៃអ្នកដឹកនាំតែអ្នកដឹកនាំនឹងចង់កសាងអនាគតរបស់ប្រជាជាតិខ្មែររបស់ប្រទេសខ្មែរឬទេពីព្រោះបើគាត់ចង់បានគឺថាគាត់ត្រូវតែគោរពតាមការយល់គ្នាព្រមព្រៀងគ្នាលក្ខខណ្ឌដែលអាចធ្វើបានគឺថាទី1តម្លាភាពទី2យុត្តិធម៌ទី3គោរពច្បាប់ហើយជាពិសេសធ្វើយ៉ាងណាឲ្យស្គាល់ការពិតជាមុនសិនការពិតនឹងគឺខ្លីៗឧទាហរណ៍ថាតើបកប្រជាជនមាននីតិអីខ្លះនៅពេលប្រឡាយពូជសាសន៍តើរាជានិយមមាននីតិអីខ្លះនៅពេលនោះហើយតើមកដល់ថ្ងៃនេះបើសិនជាយើងនិយាយថាបើកទំព័រប្រវត្តិសាស្ត្រថ្មីគោលដៅគឺថាគោរពលទ្ធិប្រជាធិបតេយ្យទាមទារឯករាជ្យរកសេរីភាពជូនប្រជាជាតិខ្មែរដើម្បីរួបរวมផ្សះផ្សាជាតិគេមិនមែនត្រូវតែស្ថិតនៅក្រោមទង់បកប្រជាជនឬក៏ទង់របបរាជានិយមនោះទេគេមិនមែនគិតតែប្រយោជន៍ក្រុមនៅក្រោមបកប្រជាជនទៅនាំគ្នាគិតប្រយោជន៍ផ្ទាល់ខ្លួនផលប្រជាជាតិធ្វើប្រជាពិធដ្ឋដូចជាសប្តាហ៍ថ្ងៃហ្នឹងនាំគ្នាឲ្យប្រជាជាតិខ្មែរប្រជាជនខ្មែរប្រជានុរាស្ត្រខ្មែរមើលឃើញស្ដេចរូបស្ដេចសីហនុនៅក្នុងប្រច័ណ្ឌអញ្ចឹងគេត្រូវរកការពិតឲ្យឃើញថាតើរាជានិយមបានធ្វើអ្វីខ្លះកំពុងធ្វើអ្វីខ្លះឈប់បោកប្រាស់ខ្មែរហើយឬនៅតើគេកំពុងឆ្លៀតកេងយកចំណេញអ្វីខ្លះតើគេសុខចិត្តមានឋានៈមានសិទ្ធិត្រឹមតែជាពលរដ្ឋសាមញ្ញដូចប្រជាជាតិឬទេបានន័យថាគួរណាស់តែកុំលើកខ្លួនជាទេវតាហើយបង្កើតនៅជុំវិញខ្លួនសត្វអាមាត្យដែលនាំគ្នាស្រែកហៃអើអជ័យធ្លាក់ទឹកនេះខ្ញុំនិយាយនេះគឺនិយាយទៅលើបកប្រជាជនផងដែរតើក្រុមកុម្មុយនីសខ្មែរក្រហមក្បត់ជាតិនឹងកញ្ជះអាយ៉ងនឹងដែលនាំឲ្យប្រជាជាតិខ្មែរនឹងថោកទាបខ្ញុំនៅស្រុកបារាំងខ្ញុំប្រៀបធៀបបកប្រជាជនហ៊ុនសែនហេងសំរិនជាសៀមនឹងដូចទៅនឹងរដ្ឋាភិបាលវីស៊ីក្នុងឆ្នាំ1940បានន័យថាជារដ្ឋាភិបាលស៊ុំក្រឡុំជាមួយរដ្ឋាភិបាលអាល្លឺម៉ង់ចឹងហើយបានជាលោកដេហ្គោលដំសនីដេហ្គោលនឹងគាត់ប្រកាសអំពាវនាវតវ៉ាឲ្យបះបោរពីទីក្រុងឡុងនៅប្រទេសអង់គ្លេសធ្វើរបៀបដោយបកប្រជាជនហ៊ុនសែននឹងបង្ខំឲ្យប្រជាជាតិខ្មែរស្គាល់ថ្ងៃ7មករា1979ហ្នឹងគឺថាធ្វើឲ្យប្រជាជាតិខ្មែរថោកទាប
បង្ខំឲ្យប្រជាជាតិខ្មែរបម្រើយួនគិតគូរតែអំណាចតខ្លួនដូច្នេះតែបកគមនេះខ្មែរក្រហមប្រជាជននឹងប្រជាជនហ៊ានយល់ព្រមឈប់ក្តោបអំណាចតទៅទៀតបានឬទេហើយនៅក្នុងនឹងដែរគេអាចនិយាយពីអ្នកប្រជាធិបតេយ្យទូទៅអ្នកប្រជាធិបតេយ្យទូទៅនឹងមានអ្នកសាធារណរដ្ឋនិយមនឹងជាដើមគឺថាតើសុខចិត្តអនុវត្តលទ្ធិប្រជាធិបតេយ្យបម្រើចិត្តពិតប្រាកដទេបើសិនជារាជានិយមនិងបកប្រជាជននឹងសុខចិត្តមើលឃើញកំហុសខ្លួនកែខ្លួនបង្ហាញការពិតគឺថាដើម្បីធ្វើអញ្ចឹងបានវាទាល់តែម្នាក់ឈរលើគោលការណ៍ខ្លះហើយគោលការណ៍នឹងតិចទេគឺថាគោលការណ៍នឹងគឺបម្រើប្រយោជន៍ទូទៅបានន័យថាដើម្បីផ្សះផ្សារួបរวมជាតិដើម្បីកិត្តិយសជាតិដើម្បីឯករាជ្យជាតិស្ថាប័ននានាដូចជាកងទ័ពគឺថាត្រូវតែការពារជាតិការពារប្រជាជាតិប៉ូលីសក៏អញ្ចឹងដែរនគរបាលក៏អញ្ចឹងដែរគឺថាខំរក្សាសន្តិសុខជាតិយើងអភិវឌ្ឍសេដ្ឋកិច្ចគឺដើម្បីបម្រើប្រជាជាតិសុខមង្គលប្រជាជាតិអញ្ញាធននានាសម្រាប់បម្រើប្រជាជាតិសម្រាប់ពង្រឹងសង្គមកិច្ចបង្កើនសុខភាពចិញ្ចឹមប្រជាពលរដ្ឋគឺដើម្បីយុត្តិធម៌ជាពិសេសតុលាការគឺដើម្បីអប់រំប្រជាជាតិយើងអភិវឌ្ឍនានាគឺដើម្បីជួយជាតិដូច្នេះទាំងអស់គ្នាយកគោលការណ៍នឹងដើម្បីបម្រើជាតិខ្មែរហើយដើម្បីរស់ស្រួលនៅក្នុងពិភពលោកគឺថាយើងត្រូវគោរពប្រជាជាតិជិតខាងផងពីព្រោះស្រុកយើងហ្នឹងស្រុកខ្មែរយើងចូលក្នុងអាស៊ានរួចទៅហើយកាលណាយើងនិយាយពីអាស៊ានយើងក៏សម្លឹងទៅសហគមន៍អឺរ៉ុបសហរដ្ឋអាមេរិកអាហ្វ្រិកចិនជប៉ុនហើយយើងអត់មានប្រកាន់ពូជសាសន៍ទេអត់មានប្រកាន់ពូជសាសន៍ទេយើងរស់សុខដុមរមនាជាមួយជនជាតិនានាតែសប្តាហ៍ថ្ងៃនេះយើងអត់មានមោទនភាពយើងថោកទាបពីព្រោះជាប្រទេសមួយដែលអត់គោរពច្បាប់ខ្លួនឯងបណ្ដោយឲ្យយួនចូលមកស្រេចទឹកចិត្តហើយបកប្រជាជនគឺថាជាបកកាន់អំណាចគ្រប់សពទាំងអស់លើស្ថាប័ននានានៃប្រទេសកម្ពុជាដូច្នេះគោលការណ៍ដែលខ្ញុំនិយាយបាញ់មិញគឺថាសំខាន់គឺដើម្បីគោរពសិទ្ធិមនុស្សបើកាលណាគោរពសិទ្ធិមនុស្សគឺគោរពអ្វីៗដែលចេញមកពីអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិគេតាមដានគេត្រួតពិនិត្យគេឲ្យយោបល់មកដល់ខ្មែរអត់ដែលស្លាប់សោះអត់ដែលស្លាប់សោះគឺថាមើលងាយសហប្រជាជាតិទៅទៀតមែនតើគឺសហប្រជាជាតិនេះឯងដែលផ្ដល់មូលដ្ឋាន$23 1991ឲ្យប្រទេសខ្មែររុងរឿងខ្លះមកដល់សប្តាហ៍ថ្ងៃនេះតែការលូតលាស់នៅសប្តាហ៍ថ្ងៃនេះគឺថាបំរើមែនតើបំរើតែបកប្រជាជនបំរើតែគ្រួសារបំរើតែម៉ាហ្វយ៉ានៃបកប្រជាជនស្ថាប័នទាំងអស់គឺថាបំរើបកប្រជាជនដូច្នេះអត់មានប្រជាជាតិអត់អាចអនុវត្តលទ្ធិប្រជាធិបតេយ្យបានទេដូច្នេះបើគេបំរើប្រជាជាតិបានន័យថាគេមិនមែនបំរើជនផ្ដាច់ការឬអ្នកដឹកនាំទេរួមសេចក្តីអ្វីដែលយើងចង់ឆ្លើយទៅថាតើខ្មែរយើងអាចបិទទំព័រប្រវត្តិសាស្ត្រចាស់និងបើកទំព័រប្រវត្តិសាស្ត្រថ្មីបានឬមិនបានហ្នឹងគឺថាបើសិនជាយើងយកធនធានជាតិមកបម្រើប្រជាជាតិបើយើងមិនមែនដឹកនាំប្រមូលធនធានជាតិជាប្រយោជន៍ផ្ទាល់ខ្លួនបើយើងធ្វើឲ្យប្រទេសយើងជឿនលឿនហើយយើងមិនបោះបង់ចោលប្រជាជាតិដែលក្រីក្រគឺថាឲ្យវេទនាពីព្រោះនៅប្រទេសខ្លះអ្នកជនជាតិគេដែលប្រកែករកស៊ីមិនមែនពុករលួយផងរកស៊ីមានបានគឺថាគេបង់ពន្ធដារឲ្យជាតិគេដូច្នេះពន្ធដារទាំងអស់នឹងឲ្យដើម្បីបានបម្រើប្រជាជាតិគេដូច្នេះបើខ្មែរមានគំនិតរបៀបហ្នឹងខ្ញុំសន្និដ្ឋានបានថាយើងអាចបិទទំព័រប្រវត្តិសាស្ត្រចាស់ចោលហើយយើងអាចបើកទំព័រប្រវត្តិសាស្ត្រថ្មីបានដោយឈរលើការពិតដោយយកវិចារណញ្ញាណដើម្បីឆ្លោះមើលអតីតកាលដើម្បីកសាងអនាគតដើម្បីកិត្តិយសដើម្បីសេរីភាពដើម្បីយុត្តិធម៌ជាពិសេសគឺថាយើងយកឯករាជ្យជាតិដាក់លើក្បាលយើងបម្រើប្រជាជាតិខ្មែរគឺថាបម្រើសេរីភាពប្រជាជាតិខ្មែរបម្រើលទ្ធិជាតិធិបតេយ្យយើងប្រឆាំងនឹងអំពើផ្ដាច់ការយើងបម្រើមនុស្សជាតិទូទៅពីព្រោះយើងបានសុខក៏ដោយសារអង្គការសហប្រជាជាតិហើយយើងចូលនៅក្នុងអាស៊ានទៅទៀតយើងប្រឆាំងទាំងអស់គ្នាប្រឆាំងយួនឈ្លានពានយើងគោរពច្បាប់ជាតិផងយើងគោរពច្បាប់អន្តរជាតិផង
យើងនាំគ្នាបំបត្តិអំពើពុករលួយយើងឈប់បន្លំខ្មែរឈប់បង្ខំខ្មែរឈប់តាំងខ្លួនថាបករបស់ខ្លួននឹងជាបកដែលត្រួតត្រាជាតិហើយឈប់ក្បត់ជាតិឈប់ធ្វើអាយ៉ងគេមិនមែនបកប្រជាជននឹងជាបកមួយត្រួតត្រាជាតិតែម្នាក់ឯងនោះទេហើយទំទាមទារឲ្យគេរួបរวมតែមាត់គេត្រូវយកឆន្ទៈរបស់ប្រជាជាតិជាធំកុំបង្ខំខ្មែរឲ្យគោរពបុគ្គលឲ្យគោរពសិទ្ធិឲ្យឧទាហរណ៍ឲ្យគោរពសីហនុដែលគាត់មានកំហុសហើយមុននឹងស្លាប់គាត់មិនហ៊ានមកសារភាពហើយយើងនាំគ្នាធ្វើបន់រាប់រយថ្ងៃហើយកុំបង្ខំខ្មែរឲ្យធ្វើបន់7មករាកុំទុកគណៈបកនានាសម្រាប់តែបំរើប្រយោជន៍តខ្លួនគណៈបកនានាអ្នកដឹកនាំខ្មែរនានាគឺថាដើម្បីបំរើប្រទេសបំរើប្រជាជាតិឈប់បង្ខំខ្មែរឲ្យធ្វើបន់គោរពបុគ្គលគោរពស្ដេចម៉ែស្ដេចឪស្ដេចកូនព្រោះខ្មែរគេអ្នកប្រជាធិបតេយ្យគេមានការជឿនលឿនបានន័យថាគេមិនពេញចិត្តនឹងការបង្ខំបែបនេះទេសូមខ្មែរទាំងអស់ប្រជាជាតិខ្មែរទាំងអស់នាំគ្នាគោរពតម្លៃមនុស្សជាតិទៅវិញពោលថាគោរពច្បាប់គោរពសេរីភាពគោរពលទ្ធិប្រជាធិបតេយ្យបើមិនដូច្នោះទេខ្ញុំយល់ថាខ្មែរមិនអាចបិទទំព័រប្រវត្តិសាស្ត្រចាស់ដែលពោពេញទៅដោយមហន្តរាយហើយនឹងបើកឲ្យបានឆាប់នៅទំព័រប្រវត្តិសាស្ត្រថ្មីដើម្បីឲ្យជួបនឹងសុខប្រមង្គលបានទេសូមជម្រាបលាបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តការឈូកទាំងក្នុងស្រុកនិងក្រៅស្រុកសូមអរគុណ